បាទសួស្តីបងប្អូនទាំងអស់គ្នានេះគឺជាម៉ូទ័រដំរំសួនម៉ាកម៉ាគីតាដែលដំណើរការដោយថ្មប្រភេទ 18V មកប្រອບហ្នឹងមានលេខកូត DUM111SYX បាទឈ្មោះរបស់វាជាភាសាអង់គ្លេសគឺ Cordless Crusher បាទរូបរបស់វាបាទផ្នែកខាងនេះគឺជារូបនៃការប្រើប្រាស់បាទមានពីរមុខងារបាទគឺការកាត់ស្មៅហើយនិងដំរំសួនហ្នឹងបងប្អូនទាំងអស់គ្នាផ្នែកវិញបាទគឺមានស្ប៉ិចបន្តិចបងប្អូនទាំងអស់គ្នាណាគឺបង្ហាញថាផ្លែរបស់វាមួយប្រភេទគឺមានបាទប្រវែង110មីលីម៉ែត្រមួយប្រភេទទៀតបាទប្រភេទនេះគឺបាទ200មីលីម៉ែត្រអានេះ110ទៅទឹក110អានេះបាទ200មីលីម៉ែត្របាទក្នុងហ្នឹងគឺបានជាប់មកជាមួយនឹងបានគ្នាចូលមកតាមចន្លោះហ្នឹងបាទមេឈើបាទមេរបស់ដើមស្នាយដើមតែតែចិនហ្នឹងវាចូលប្រឡោះហ្នឹងបាទហើយយើងធ្វើការកាត់បាទក្នុងនេះមានថ្ម18 V ចំណុះ1ជា5 ampere ម៉ោងបាទមកកូនលេខកូនរបស់វាគឺ BL1815N ខ្លាំងលឿងនេះគឺជាខួបក្បាលរបស់ថ្មហ្នឹងបាទនៅពេលដែលវាបាទយើងប្រើប្រាស់វាទៅខាងកម្ដៅលើបន្ទប់ការងារអ៊ីចឹងទៅវាធ្វើការបាក់ចោលឯម៉ូតូហើយនេះឆ្នាំងសាកបាទលេខកូដ DC18SD បាទ logo Makita នៅពេលយើងបាទថ្មចូលបាទហ្នឹងដកថ្មចេញបាទហ្នឹងណាពេលយើងសាកនៅសាកតែពេញគឺលោកភ្លើងពណ៌បៃតងនោះនេះបាទភ្លឺរហូតបៃតងណាបាទការប្រើប្រាស់បាទការសាក់របស់វាគឺពេញហើយមកចូលបាទនេះកន្លែងធ្វើបាទជាមួយនឹងក្បាលវាបាទយើងជួមួយជាងហើយខាងក្រោមនេះគឺមានសញ្ញាបាទឡោះហើយនឹងអានឡោះសម្រាប់ធ្វើការបដូរផ្លែណាទីកន្លែងហ្នឹងមានបដូរផ្លែបាទហើយបាទពេលយើងចុចទៅលោតលើបែបហ្នឹងគឺបែរថាថ្មអស់បាទថ្មវាអស់ហើយឬក៏មានបញ្ហាគៀបប្រដាំងគៀបអីផ្សេងបាទវាលោតលើនឹងដូចគ្នាណាបាទអញ្ចឹងពូវីដេអូជាមានប៉ុណ្ណឹងបាទអរគុណបងប្អូនទាំងអស់គ្នា